ជម្រាបសួរចា លោកគ្នាមិនជប់បងដើរលេងក្រៅដើរលេងដាច់យប់តើបងមានអានិតចិត្តប្រពន្ធខ្លាំងទេសួរនោមតិចតួចបងធុញបងខឹងបងថាមនុស្សប៉ុននឹងហើយសំខាន់មានលុយចូលផ្ទះអើយចាយបងមិនដែលមានពេលឡើយសម្រាប់ប្រពន្ធកូនអូនតទួលស្គាល់ថាលុយអាចជួយឲ្យគ្រួសារយ៉ាងមីតែកុំព្រួងតែលុយបងហ៊ីបំពេញចិត្តភរិយារាល់ថ្ងៃបងខាតមិននឹងការនេះតើបងងាយចង់លំហើយហារតីចុះអូនថែកូនប្រុសស្រីថែផ្ទះរាល់ថ្ងៃមិនហត់ទេឬបើលោកប្តីនៅតែបែបនឹងអូននឹងដឹងមានប្តឹងសុំលែងមិនមែនគំរាមកំហែងវាស្ដែងពីអារម្មណ៍ពិតសុភាងមានគ្រួសារមិនមានត្រូវការតែលុយមួយមុខគឺត្រូវការចេះយល់ចិត្តស្រឡាញ់អាណិតមើលថែទាំគ្នាបាត់នេះផងដែរគ្រប់ផ្ញើជូនបងបងដែលជាម្ចាស់សំណពរហើយជាពិសេសគឺជូនដល់បងបងប្អូនប្រុសទាំងអស់ចាដែលចូលចិត្តមានប្អូនធွာចាជូនញ៉ាជូនទាំងអស់គ្នាកុំព្រួងតែលុយបងហ៊ី